ខំផែនថ្នាំពោះជាតិបងរៃស្រេងគង់ផ្ដល់ជូនលោកអ្នកនៅប្លង់រឹងជម្រើសដល់ឆ្លានវិញជ្រើសរើសមជ្ឈមណ្ឌលការិយាល័យ2ត្រាបាទកម្មវិធីចិត្តវិទ្យាក៏ដូចជាកម្មវិធីសុខភាពផ្លូវចិត្តបានវិលមកជួបលោកអ្នកតាមពេលទាំងម៉ោងដដែលបាទក្នុងថ្ងៃនេះប្រធានបទក្រុមចំណងជើងថាដំណើរផ្លូវចិត្តនិងគំនិតវិទ្យាអង់គ្លេសនិយាយថា mental process and critical thinking បាទបណ្ឌិតកងអោមដែលជាវាគ្មិនប្រចាំកម្មវិធីកំពុងតែនៅក្នុងបន្ទប់ផ្សាយជាមួយខ្ញុំបាទបាទនៅពេលនេះសូមការអនុញ្ញាតសម្រាប់រួចផ្លិតសិនអបៀបដែលល្អគ្មានគូប្រៀបមិនក៏មិនលៀនឆ្នាំទ្រនប់មកអេកស្ត្រាថ្មីក្លិនតិចការពារមានប្រសិទ្ធភាពអវងអាយចាំភ្លឺខ្លាំងក៏បានភ្លឺល្មមក៏បានកាន់ផែនឆ្នាំពោះជាតិសូមស្វាគមន៍មកកាន់បុរីស្រីកុងដែលសាងសង់លើដីឯកជនបុរីស្រីកុងក្រុមហ៊ុនឡាយកុងបានយកចិត្តទុកដាក់លើគុណភាពនៃគេហដ្ឋានរចនាបថទំនើបជាមួយកន្លែងទទួលភ្ញៀវផ្ទះបាយបន្ទប់ទឹកបន្ទប់គេងនិងការរស់នៅដ៏ប្រណីតខ្យល់អាកាសត្រជាក់អារម្មណ៍ស្រស់ថ្លាប្រកបដោយផាសុកភាពលោកស្រីកុងធ្លាប់សាងសង់តាំងពីឆ្នាំ1993មកម្ល៉េះអតិថិជនបង់ត្រឹមតែ 10% ចូលស្នាក់នៅបាននិងអាចបង់រំលោះរយៈពេលត្រឹមតែ15ឆ្នាំអាចដូរលក្ខខណ្ឌបង់រំលោះមានភាពងាយស្រួលនិងមិនគិតកម្រៃសេវាផ្សេងផ្សេងបុរីស្រីកុងផ្ដល់ជូនលោកអ្នកនៅ3គម្រោងគម្រោងទី1តំបន់ស្គៀនថ្មភូមិម៉ល់គម្រោងទី2តំបន់ចោមចៅគម្រោងទី3តាមបណ្ដោយផ្លូវជាសុផារាបុរីស្រីកុងផ្ដល់ជូនលោកអ្នកនៅប្លង់រឹងបាទលោកមន្តស្ដាប់អង់គ្លេសទៅរៀងស្រួលយល់បន្តិចគេហៅថា mental process បាទ process ខ្មែរយើងថាដំណើរផ្លូវចិត្តហើយអ្នកខ្លះក៏គេនិយាយថាលំនាំផ្លូវចិត្តបាទលំនាំផ្លូវចិត្តបាទអញ្ចឹងលោកមន្តអាចពន្យល់បានទេតើដំណើរផ្លូវចិត្តបងមនុស្សនឹងយ៉ាងដូចម្ល៉េះទៅបាទសូមអរគុណបាទបាទជីវធម៌សូមសូមជំរាបសួរដល់បងប្អូនជនទាំងអស់ជាទីគោរពស្រឡាញ់ថ្ងៃនេះក៏ខ្ញុំមានកិត្តិយសដើម្បីបង្ហាញអំពីប្រធានបទដែលពាក់ព័ន្ធជាមួយនឹងដំណើរផ្លូវចិត្តហើយនឹងកម្រិតវិភាគដោយលោកវិធីកបានមានប្រសាសន៍សួរខ្ញុំវិញនេះចឹងពាក់ព័ន្ធជាមួយនឹងសំណួរនេះគឺថាកាលណាយើងនិយាយពីដំណើរផ្លូវចិត្តរបស់យើងឬក៏យើងនិយាយនៅក្នុងពាក្យបច្ចេកទេសថាលំនាំចិត្តនេះគឺជាការងារមួយដែលពាក់ព័ន្ធជាមួយនឹងរឿងខួរក្បាលរបស់យើងដែលជាលក្ខណៈពិសេសនៅក្នុងការសិក្សាអំពីចិត្តវិទ្យាអញ្ចឹងកាលណាយើងនិយាយអំពីដំណើរផ្លូវចិត្តនេះគឺជាគំនិតរបស់យើងហើយក៏អាចនិយាយបានថាជាអារម្មណ៍របស់យើងដែលយើងម្នាក់ៗតែងតែមានហើយរួមជាមួយនឹងកម្លាំងចលករដែលធ្វើឲ្យយើងឆ្ពោះទៅរកក្នុងការធ្វើសកម្មភាពអ្វីមួយដើម្បីទៅដល់គោលដៅដែលយើងចង់បានដែលពាក់ព័ន្ធជាមួយនឹងបទពិសោធន៍របស់យើងតែធ្លាប់មានឧទាហរណ៍ថាយើងធ្លាប់រស់នៅតាមដងទន្លេគឺយើងតែងតែមានការជំរុញទឹកចិត្តនឹកទៅដល់
ទីតាំងនៃតាមដងទន្លេដូចជាឥឡូវនេះយើងឃើញថាទឹកជំនន់អីចឹងទៅគឺថាតែតែនឹកឃើញជានិច្ចទៅដល់រឿងដែលយើងធ្លាប់ប្រទះដែលជាបទពិសោធន៍របស់យើងបាទវាពាក់ព័ន្ធជាមួយនឹងរឿងជាច្រើនដែលយើងត្រូវធ្វើការវិភាគជាច្រើនតាក់ទងជាមួយនឹងគូក្បាលរបស់យើងដែលនេះគឺជាជំនាញមួយដែលសិក្សាអំពីចិត្តវិទ្យាទាំងហ្នឹងបាទបាទអរគុណលោកបណ្ឌិតបាទបាទអញ្ចឹងគឺ mental process ឬក៏ដំណើរផ្លូវចិត្តនេះគឺស្ដាប់សាសលោកមន្តិនមិញគឺមានចំណុច3សំខាន់ដែលគួរយកមកពិចារណាគឺមានគំនិតអារម្មណ៍និងចលករបាទឬក៏កម្លាំងចលករបាទបាទគេថា thought feeling និង motives បាទ motives ដែលជាធាតុរបស់ដំណើរនៃផ្លូវចិត្តបាទប៉ុន្តែនៅក្នុងសង្គមខ្មែរយើងបច្ចុប្បន្នយើងមានមួយទៀតដូចប្រធានបទគំនិតវិភាគបាទគំនិតវិភាគអំឡេងហៅ critical thinking ហើយយើងឃើញថាបញ្ហានឹងវាសំខាន់ដែរសម្រាប់សង្គមក៏ដូចជានៅក្នុងរួញឬក៏កន្លែងណាក៏ដោយគឺថារុះច្រើនមានគំនិតយោបល់ច្រើនបាទអញ្ចឹងកាលណានិយាយទៅវាតែងតែមានគំនិតគេថាមិនស្របគ្នាចាំគំនិតមិនស្របគ្នានឹងហើយបាទគេហៅថា critical thinking គឺគិតទៅថាវាតិទៀនគ្នាអញ្ចឹងណាបាទអញ្ចឹងហើយបានប៉ុន្តែនៅក្នុងភាសាចិត្តវិទ្យានេះនិយាយថាគំនិតវិភាគទៅវិញគេនិយាយថាគំនិតវិភាគទៅវិញអញ្ចឹងហើយលោកបណ្ឌិតអាចពន្យល់មកគំនិតវិភាគឬក៏ critical thinking ហ្នឹងវាយ៉ាងម៉េចហើយអាចមានប្រយោជន៍យ៉ាងម៉េចសម្រាប់អង្គភាពគ្រប់ប្រភេទទាំងអង្គភាពបាទសូមអរគុណស្វែងរកប្រាក់ចំណេញនិងអង្គភាពមិនស្វែងរកប្រាក់ចំណេញបាទសូមអរគុណបាទបាទព្រោះថាកាលណាយើងនិយាយអំពីដំណើរផ្លូវចិត្តឬក៏ដំណើរចិត្តវាទាក់ទងជាមួយនឹង mental processes គឺថាវា3ដោយបានជាវិញត្រឹមត្រូវហើយគឺ thought feeling motive that each your experiences បាទនេះគឺចំណុចសំខាន់បាទហើយពាក់ព័ន្ធជាមួយនឹងគំនិតវិភាគនេះបើតាមពិតទៅនៃបើយើងបកទៅតាមបែបនៃពាក្យគឺ critical thinking គឺមានន័យថាការគុណក្នុងនៃស្ថាបនាបាទក្នុងនេះប៉ុន្តែនៅក្នុងភាសាចិត្តវិទ្យាយើងមិនអាចថាអញ្ចឹងទេថាអញ្ចឹងវាដូចជាមិនដូចជាវាត្រង់ពេកអញ្ចឹងក្នុងន័យថាគំនិតវិភាគមានន័យថាប្រសិនបើយើងឃើញអ្វីមួយដឹងអ្វីមួយឬអ្វីមួយយើងយកព័ត៌មាននោះយកមកធ្វើការវិភាគពិចារណាបាទទៅលើចំណុចដែលយើងត្រូវវិភាគមានន័យថាចំណុចទាំងល្អចំណុចទាំងដែលមិនទាន់ល្អតែនៅក្នុងន័យនេះគឺថាយើងភាគច្រើនយើងលើកយកចំណុចដែលមិនទាន់ល្អយកមកវិភាគសាគ្នាដើម្បីធ្វើការវិភាគទៅលើកម្រិតតែថាតើមិនទាន់ល្អដោយសារអីនេះហើយគឺជាចំណុចមួយដែលយើងត្រូវការប្រើជានិច្ចដែលតាក់ទងជាមួយនឹងគីរខតិភិកនេះអញ្ចឹងហើយបានជានៅក្នុងការប្រើប្រាស់ភាសាចិត្តវិទ្យាដែលតាក់ទងជាមួយនឹងកម្រិតវិភាគនេះគឺសំខាន់ណាស់ប្រសិនបើយើងខ្វះនៅកម្រិតវិភាគនេះមានន័យថាយើងមិនអាចខ្លាយទៅជាអ្នកដែលជឿនលឿនហើយអាចជួយអភិវឌ្ឍខ្លួនយើងគ្រួសារយើងនិងសង្គមយើងបានល្អទេពីព្រោះយើងចាំតែស្របចាំតែតាមហើយចាំតែដូចថាមិនមានកម្រិតអីមកគិតវិភាគអីសោះបាទបាទលោកបណ្ឌិតកាត់ផ្សាយលោកបណ្ឌិតតិចកន្លែងនេះគឺវាបារម្ភមានអ្នកខ្លះគាត់ចង់តែគេស្របតាមកម្រិតគាត់ទាំងអស់តែមានមតិជំទាស់ធ្វើឲ្យគាត់នឹងមានអារម្មណ៍មួយមិនសប្បាយចិត្តហើយដូចមាន
គុំនុំគុំគួនទុកក្នុងចិត្តទៀតចំណុចនឹងលោកមនុស្សអាចបញ្យល់បានយ៉ាងម៉េចបាទក្នុងនេះចំណុចនេះជាចំណុចសំខាន់ណាគឺថាយើងអាចនិយាយពីវប្បធម៌បាទទៀតដែលពាក់ព័ន្ធជាមួយនឹងវប្បធម៌ផ្ទាល់ខ្លួនវប្បធម៌គ្រួសារនិងវប្បធម៌សង្គមបាទអញ្ចឹងវប្បធម៌ផ្ទាល់ខ្លួននេះគឺវាកើតមកអំពីអំពើរបស់យើងជាច្រើនដងយើងធ្លាប់ឧទាហរណ៍ថាយើងកើតមកនៅក្នុងគ្រួសារមួយដែលអត់សូវមានបងប្អូនច្រើននេះហើយកូនតូចទៀតអញ្ចឹងកូនតូចហ្នឹងគឺច្រើនតែត្រូវបានបីបាច់ផ្នែកថែទាំតាក់ថ្នមពីមនុស្សជាច្រើនអញ្ចឹងយូរយូរទៅវាធ្លាប់គេថាអីអត់បានទេអញ្ចឹងរៀបពិបាកបន្តិចប៉ុន្តែកូនខ្លះមិនឯងទេគឺថាគាត់យល់ខ្លួនគាត់ដឹងថាគាត់ជាអ្នកដែលមានតែម្នាក់ឯងអញ្ចឹងត្រូវតែស្ដាប់ពីស្ដាប់ឯងដើម្បីជួយកែតម្រូវព្រោះថាអានឹងជារឿងមួយទៅបាទអញ្ចឹងតាកតងជាមួយនឹងលក្ខណៈដូចលោកវិធីកោមានប្រសាសន៍នេះខ្ញុំយល់ឃើញថាទៅតាមបុគ្គលបាទព្រោះនៅក្នុងលក្ខណៈបុគ្គលហ្នឹងវាជារឿងមួយដែលមានវប្បធម៌បុគ្គលនឹងឯងអញ្ចឹងកាលណាយើងនិយាយអំពីគេហៅថាចិត្តវិទ្យាអន្តរវប្បធម៌គឺយើងត្រូវរៀនអំពីប្រភេទនៃវប្បធម៌មានន័យថាវប្បធម៌ផ្ទាល់ខ្លួនវប្បធម៌គ្រួសារនិងវប្បធម៌សង្គមអញ្ចឹងបើសិនបើកើតមកយើងត្រូវបានមានទម្លាប់បែបមិនច្រើនទៅវាទៅជាវប្បធម៌ផ្ទាល់ខ្លួនអញ្ចឹងនៅពេលដែលគេចង់ជួយយើងគេនិយាយក្នុងន័យថាចង់ជួយយើងប៉ុន្តែហាក់បីដូចជាការរិះគន់គឺអត់ទួលយកបានទេដោយសារវប្បធម៌ផ្ទាល់ខ្លួនប៉ុន្តែជាភាពច្រើនជាមនុស្សដែលជឿនលឿនជាមនុស្សដែលប្រកែក្នុងការដឹកនាំប្រកែគ្រប់គ្រងនោះគឺស្ដាប់គេផងបាទអញ្ចឹងនេះគឺជាការអរគុណគេដែលគេជួយបង្ហាញនៅស្អីដែលជាចំណុចដែលយើងមិនទាន់បានត្រឹមត្រូវល្អដើម្បីជួយរកកម្រិតដើម្បីកែលម្អធ្វើឲ្យបានល្អអញ្ចឹងចំណុចនេះហើយគឺថាយើងឃើញហើយថាការដែលចាំតែរិគុណហើយក្នុងន័យមិនស្ថាបនាហ្នឹងគឺជាការរិគុណមួយដែលពិបាកប៉ុន្តែប្រសិនបើការជួយគិតគ្នាពិភាក្សាគ្នាដើម្បីរកចំណុចដែលល្អធ្វើឲ្យដំណើរការសកម្មភាពនៃការដឹកនាំក្នុងគ្រួសារយើងឬក៏ក្នុងសង្គមយើងឲ្យបានល្អនេះគឺជាការងារមួយសំខាន់បាទដែលយើងគួរទទួលជាបាទបរិថាត្រីគុណដើម្បីស្ថាបនាដើម្បីចង់ជួយលើកស្ទួយបាទប៉ុន្តែមានមួយប្រភេទទៀតខ្ញុំឃើញនៅបាក់ Facebook ទៅឃើញហ្នឹងបាទត្រីគុណហ្នឹងគឺថារោតែចំណុចខ្សោយហ្នឹងមកនិយាយឲ្យគេមើលឃើញថាភាគីម្ខាងឬបុគ្គលម្ខាងទៀតឲ្យឃើញថាក្រក់អីចឹងណាហើយចំណុចហ្នឹងលោកមនុស្សបកយកបកស្រាយបានមិនដូចនេះចា៎បាទនៅក្នុងទស្សនៈរបស់មនុស្សវាផ្សេងផ្សេងគ្នាទៅតាមលក្ខខ្លះនោះគឺថាជាលក្ខណៈពិសេសនៃវប្បធម៌ផ្ទាល់ខ្លួនជាចិត្តសាស្ត្រផ្ទាល់ខ្លួននោះគឺចង់បង្ហាញស្អីដែលខ្លួនមើលឃើញគេចម្លែកខ្សោយដើម្បីលើកកម្ពស់ខ្លួនឯងវិញបាទអញ្ចឹងការលើកកម្ពស់ខ្លួនឯងវិញនៅក្នុងករណីដែលបង្ហាញចម្លែកខ្សោយរបស់គេដោយក្នុងន័យថាមិនចង់ជួយទេគឺចង់បំបាក់មុខគេតែប៉ុណ្ណោះបាទអានឹងហើយគឺជាចរិតលក្ខណៈរបស់មនុស្សម្នាក់ម្នាក់វាខុសគ្នាអញ្ចឹងមិនអាចដូចគ្នាបានអញ្ចឹងអ្នកបែបហ្នឹងគឺថាបានតែនៅក្នុងស្ថានភាពមួយដែលខ្លីៗទេប្រសិនបើយូរអង្វែងទៅគឺគេនឹងដឹងថាមនុស្សជាមនុស្សបែបម៉េចអញ្ចឹងលក្ខណៈនៃការបង្ហាញអំពីចិត្តសាស្ត្រផ្ទាល់ខ្លួនរបស់បុគ្គលម្នាក់ម្នាក់នេះសំខាន់ណាស់អញ្ចឹងរឿងបែបនេះទីព្រោះអ្នកខ្លះគឺចង់រិះគន់ដើម្បីបំបាក់មុខគេដើម្បីលើកខ្លួនឯងបាទអានឹងគឺជារឿងមួយមិនល្អទេបាទព្រោះគ្មានអ្នកណាម្នាក់ដែលល្អឥតខ្ចោះទេបាទតែចំណុចដែលឃើញថាខ្វះខាតយើងជួយប្រាប់គ្នាជួយកែលម្អគ្នាដើម្បីបង្ហាញថាចំណុចនេះយើងធ្វើចេះបានល្អដើម្បីទទួលបានជោគជ័យដល់
យើងខ្លួនយើងផ្ទាល់ដល់គ្រួសារយើងដល់សង្គមយើងនេះហើយជាចំណុចសំខាន់អញ្ចឹងគឺអ្នកណាម្នាក់ដែលល្អឥតខ្ចោះ no one is perfect ហើយគ្មានអ្វីដែលល្អឥតខ្ចោះ nothing is perfect ហើយក៏គ្មានកន្លែងណាដែលល្អឥតខ្ចោះដែរអញ្ចឹងវាតែងតែត្រូវលើកឡើងអំពីចំណុចកម្រិតវិភាគនឹងយកមកជួយគ្នាទោះបីយ៉ាងណាក៏ដោយកម្រិតវិភាគនេះគឺជាកម្រិតជឿទឿនមួយបាទបាទអញ្ចឹងយើងកុំទម្លាប់ខឹងថាគេថាអីអត់បាននោះអញ្ចឹងនេះគឺជាចំណុចមួយដែលខ្ញុំក្នុងនាមជាអ្នកដែលពិចារណាទៅលើផ្លូវចិត្តនោះគឺថាប្រភេទនៃមនុស្សខុសៗគ្នាអញ្ចឹងយើងក៏មិនអាចថាអ្នកហ្នឹងខុសហ្នឹងគឺខុសទាំងអស់ដែរតែក៏មានចំណុចដែលល្អជាច្រើនអញ្ចឹងចំណុចដែលល្អហ្នឹងយើងយកមកគោរពហើយក៏ប៉ុន្តែចំណុចដែលមិនទាន់ល្អយើងគួរតែជួយវិភាគជួយប្រាប់គ្នាថាខ្លះមិនទាន់ល្អទេហើយក្នុងន័យស្ថាបនាគ្នាទៅវិញទៅមកបាទនេះគឺជាចំណុចដែលពាក់ព័ន្ធជាមួយនឹងការដែលបង្ហាញអំពីនៃរិទ្ធិគុណហ្នឹងគឺមិនមែនសុទ្ធសឹងតែជាចំណុចដែលអវិជ្ជមានទេគឺយើងត្រូវសប្បាយរីករាយនឹងការទទួលយកចំពោះអ្នកណាដែលគេបានជួយយើងក្នុងន័យថាធ្វើឲ្យយើងល្អដើម្បីកែលម្អធ្វើឲ្យយើងខ្លាយទៅជាមនុស្សកាន់តែល្អទៅល្អទៅហើយជួយគ្នាដែលជាធាតុមួយរបស់សង្គមរបស់យើងដើម្បីឲ្យសង្គមយើងមានការរីកចម្រើនបាទបាទអរគុណលោកបណ្ឌិតបាទលោកអ្នកទៅតែបានស្ដាប់ប្រសាសន៍បណ្ឌិតកងអោមក្រោមប្រធានបទដំណើរផ្លូវចិត្តនិងគំនិតវិភាគបាទដំណើរផ្លូវចិត្តនេះគឺវាជាអត្តបទផ្លូវចិត្តមួយដែលមានមនុស្សយើងដែលផ្ដោតទៅលើគំនិតមនុស្សអារម្មណ៍របស់មនុស្សនិងកម្លាំងចលករជំរុញតាមរយៈបទពិសោធន៍ផ្ទាល់ខ្លួនបាទហើយគំនិតបានបកស្រាយឲ្យថាគឺអាគំនិតវិភាគនេះគឺមានន័យថាដូចយើងរិះគន់គឺដើម្បីជួយស្ថាបនាមិនន័យថាកុំឲ្យយើងមានហើយអ្នកដែលត្រូវបានគេរិះគន់នឹងយើងក៏ត្រូវតែបើកចិត្តចំហទទួលយកអាគំនិតស្ថាបនាទាំងនោះគឺទៅឲ្យមានការរីកចម្រើនទៅបានហើយមួយទៀតសរុបសេចក្តីមកមានន័យថាត្រូវគិតផ្នែកវិជ្ជាមានទាំងអស់គ្នាហើយទទួលស្គាល់តាមផ្លូវស្របផ្នែកវិជ្ជាមានទាំងអស់គ្នាទៅទទួលបានលទ្ធផលល្អប៉ុន្តែពេលនេះសូមការអនុញ្ញាតសម្រាប់លោកប្រធានអបៀដែលល្អគ្មានគូប្រៀបមិនក៏មិនលៀនឆ្នាំទ្រនប់មកអេកស្ត្រាថ្មីក្លិនតិចការពារមានប្រសិទ្ធភាពអវងអាយចង់ភ្លឺខ្លាំងក៏បានភ្លឺល្មមក៏បានកំផែនឆ្នាំពណ៌ជាតិសូមស្វាគមន៍មកកាន់បូរីស្រីគង់ដែលសាងសង់លើដីឯកជនបូរីស្រីគង់ក្រុមហ៊ុនឡាយគង់បានយកចិត្តទុកដាក់លើគុណភាពនៃគេហដ្ឋានរចនាបថទំនើបជាមួយកន្លែងទទួលភ្ញៀវផ្ទះបាយបន្ទប់ទឹកបន្ទប់គេងនិងការរស់នៅដ៏ប្រណីតខ្យល់អាកាសត្រជាក់អារម្មណ៍ស្រស់ថ្លាប្រកបដោយផាសុកភាពលោកស្រីគង់ធ្លាប់សាងសង់តាំងពីឆ្នាំ1993មកម្ល៉េះអតិថិជនបង់ត្រឹមតែ 10% ចូលស្នាក់នៅបាននិងអាចបង់រំលោះរយៈពេលត្រឹមតែ15ឆ្នាំអាចដូរលក្ខខណ្ឌបង់រំលោះមានភាពងាយស្រួលនិងមិនគិតកម្រៃសេវាផ្សេងផ្សេងបូរីស្រីគង់ផ្ដល់ជូនលោកអ្នកនៅ3គម្រោងគម្រោងទី1តំបន់ស្ពានថ្មភូមិមលគម្រោងទី2តំបន់ចោមចៅគម្រោងទី3តាមបណ្ដោយផ្លូវជាសុផារាបូរីស្រីគង់ផ្ដល់ជូនលោកអ្នកនៅប្លង់រឹងThank you.
campaign ថ្នាំពណ៌ជាតិបុរីស្រេងគុងដល់ជួនលោកអ្នកនៅប្លង់រឹងជម្រើសដល់ឆ្លានវៃជ្រើសរើសមជ្ឈមណ្ឌលការិយាល័យ២ត្រាឥឡូវខ្ញុំចង់សួរសំណួរថាតើដំណើរផ្លូវចិត្តនិងគំនិតវិភាគនឹងវាមានទំនាក់ទំនងគ្នាយ៉ាងដូចម្ដេចទៅលោកបណ្ឌិតបាទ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 តាមពិតទៅគឺពាក្យនេះមិននៅឆ្ងាយពីគ្នាទេបាទតែសម្រាប់នៅក្នុងការគិតរបស់យើងដែលពាក់ព័ន្ធជាមួយនឹងប្រធានបទនិយាយអំពីដំណើរផ្លូវចិត្តនិងគំនិតវិភាគនេះគឺត្រូវតែបង្ហាញតាមពិតទៅដំណើរផ្លូវចិត្តវាគ្រប់គ្រងទៅអស់ទៅលើគំនិតវិភាគទៅលើការគិតបាទព្រោះដំណើរទៅហើយគឺវាស្ថិតនៅក្នុងចង្កោមហ្នឹងអញ្ចឹងនៅក្នុងហ្នឹងគឺយើងអាចនិយាយបានថាដំណើរផ្លូវចិត្តហ្នឹងវាគ្រប់គ្រងទៅលើគំនិតអញ្ចឹងគំនិតហ្នឹងវានៅក្រោមចិត្តបន្តិចយើងថាចិត្តគំនិតពាក្យខ្មែរយើងគឺដែលលើកឡើងពីបរមរានមកគឺចិត្តគំនិតគេមិនថាគំនិតចិត្តទេចិត្តគំនិតចិត្តគំនិតបាទអញ្ចឹងគំនិតហ្នឹងគឺជាធាតុមួយដ៏សំខាន់ដែលនៅក្នុងដំណើរផ្លូវចិត្តបាទអញ្ចឹងនៅក្នុងលក្ខណៈនៃដំណើរផ្លូវចិត្តរបស់យើងនេះវាអាចមានគំនិតរិះគន់ក្នុងន័យស្ថាបនាឬក៏គំនិតវិភាគទីឯងបាទអញ្ចឹងឃើញអ្វីមួយតាមពិតទៅគឺមនុស្សដែលមានលក្ខណៈរីកចម្រើនឬក៏ជាមនុស្សដែលមានលក្ខណៈដូចថាវិជ្ជមានច្រើននោះគឺជាអ្នកដែលមានគំនិតវិភាគនឹងហើយគឺទោះបីជារឿងនោះវាជារឿងមួយដែលសំខាន់ល្មមឬក៏សំខាន់ខ្លាំងឬសំខាន់អបនោះគឺថាឲ្យតែឃើញរឿងនោះដែលត្រូវការគិតនោះគឺថាត្រូវតែយកមកវិភាគអញ្ចឹងគំនិតវិភាគរបស់យើងនេះគឺជារឿងមួយសំខាន់ណាស់អញ្ចឹងមនុស្សម្នាក់ម្នាក់នៅក្នុងតកតងជាមួយនឹងចិត្តវិទ្យាសង្គមក៏ដូចជាចិត្តវិទ្យារបស់បុគ្គលម្នាក់ម្នាក់បុគ្គលលក្ខណៈរបស់បុគ្គលគឺវាតែងតែមានលក្ខណៈខុសៗគ្នាអញ្ចឹងនៅក្នុងការប្រើគំនិតវិភាគរបស់យើងនេះគឺជារឿងមួយដែលបង្ហាញអំពីកម្រិតរបស់មនុស្សដែលហើយបានជានៅក្នុងវប្បធម៌ខ្មែរយើងដែលយើងនិយាយថាក្រអីមិនស្មើនឹងក្រគំនិតហើយមានអីក៏មិនស្មើនឹងមានគំនិតដែរជាងអាគំនិតនឹងហើយដែលជារឿងមួយសំខាន់ដែលធ្វើឲ្យយើងយកមកប្រើប្រាស់ក្នុងន័យជួយគ្នាទៅវិញទៅមកដែលយើងហៅថាគំនិតវិភាគនោះបាទអញ្ចឹងនៅក្នុងដំណើរការនៃគំនិតវិភាគនេះបើយើងនិយាយពិចារណាឲ្យមែនទែនទៅហើយឲ្យស្រួលយល់ទៅគឺមានន័យថាជាគំនិតដែលយើងជួយគ្នាទៅវិញទៅមកនៅក្នុងស្មារតីសាមគ្គីភាពក្នុងការរស់នៅជាមួយគ្នាដើម្បីជ្រោមលើកកម្ពស់នៅការរស់នៅរបស់យើងក្នុងសង្គមរបស់យើងឲ្យកាន់តែរីកចម្រើនអញ្ចឹងលក្ខណៈនេះដើម្បីបំពេញនៅតម្រូវការរបស់យើងដែលមនុស្សម្នាក់ត្រូវការចាំបាច់នោះដូចជាតម្រូវការរបស់លោក Maslow ដែលគាត់លើកឡើងអំពីឋានានុក្រមនៃតម្រូវការនេះគឺវាចេញមកតកតងជាមួយកម្រិតវិភាគច្រើនណាស់អញ្ចឹងដើម្បីឲ្យមានអាហារគ្រប់ចប់ស្លៀកពាក់ផ្ទះសម្បែងជំរកស្ថានភាពត្រង់ត្រូវយើងត្រូវតែប្រើគំនិតវិភាគឲ្យបានច្រើនដើម្បីយើងមិនមិនថាត្រឹមតែខ្លួនយើងទេគឺគ្រួសារយើងសង្គមជាតិយើងទាំងមូលដូចជាប្រមុខរបស់រដ្ឋាភិបាលយើងគាត់បានខិតខំដើម្បីឲ្យយើងមានគំនិតវិភាគជួយគ្នាគឺមិនជ្រងទាំងអស់គ្នាមិនត្រឹមតែតម្រូវការមូលដ្ឋានរបស់ម៉ាស្លូទេគឺតកតងជាមួយនឹងការថែរក្សាសុវត្ថិភាពសង្គមរបស់យើងឲ្យបានល្អតកតងជាមួយនឹងសាមគ្គីភាពល្អទៅក្នុងតកតងជាមួយនឹងកិត្តិយសផ្ទាល់ខ្លួនរបស់យើងក៏ដូចជាកិត្តិយសជាតិយើងហើយក៏ដូចជា
ធ្វើឲ្យយើងមានការងារដើម្បីធ្វើម៉េចឲ្យជ្រុងលើកម្ពស់នៃការរំលឹករបស់យើងនេះហើយគឺជាធាតុនៃចិត្តវិជ្ជាដែលតកតជាមួយនឹងគំនិតវិភាគអញ្ចឹងគំនិតវិភាគជាមួយនឹងដំណើរផ្លូវចិត្តវាតែងតែនៅជាមួយគ្នាជានិច្ចតែគ្រាន់តែថាគំនិតនឹងគឺវាក្រោមទៅលើស្អីដែលជារឿងដែលយើងត្រូវយកមកពិចារណាវិភាគអញ្ចឹងវាពាក់ព័ន្ធមួយទៀតដែលយើងនិយាយថាការគិតវានៅក្នុងហ្នឹងទៀតអញ្ចឹងដែលគេចែងទៅនិយាយថាការគិតជាមួយនឹងគំនិតជាមួយនឹងដំណើរផ្លូវចិត្តវាតែងតែមានពាក់ព័ន្ធគ្នាតកតគ្នាដែលមិនអាចបែកបាក់បានអញ្ចឹងឥឡូវមនុស្សជំនួលបន្ថែមហ្នឹងបងមិនមិនយើងនៅតែក្នុងពាក្យថាដំណើរផ្លូវចិត្តបណ្ដាលនៅតែ mental process មួយទៀតនៅតែ critical thinking ហើយមួយទៀត thinking បាទបាទមនុស្សនិយាយថាខ្ញុំបានស្ដាប់ប្រសាសន៍លោកមនុស្សមកក្នុងដើមថាការរិះគន់ក្នុងនៃស្ថាបនានឹងហើយដែលវាស្មើនឹងពាក្យថាគំនិតវិភាគនោះបាទបាទគំនិតវិភាគនោះបាទហើយឥឡូវយើងមានឲ្យដំណើរផ្លូវចិត្តគឺគំនិតវិភាគនឹងការគិតអានឹងលោកមន្តអាចបញ្យល់ពីការតម្រូវតម្រងទាំង3នឹងជាមួយបាទបាទបាទសូមអរគុណបាទបាទនៅក្នុងនេះគឺបើយើងនិយាយអំពីនៅក្នុងចិត្តវិទ្យាទាំងមូលនោះគឺវាក្តោបទៅអស់បាទព្រោះថាចិត្តវិទ្យាគឺជាវិទ្យាសាស្ត្រមួយដែលសិក្សាស្រាវជ្រាវទៅលើកម្មវិធីដំណើរផ្លូវចិត្តអញ្ចឹងនៅក្នុងរឿងទាំងអស់នេះតែជាចង្កោមមួយធំដែលយើងត្រូវនិយាយថានៅក្នុងចង្កោមនៃដំណើរផ្លូវចិត្តនេះវាមានណែការគិតបាទវាមានតាក់ទងជាមួយនឹងគំនិតបាទវាតាក់ទងជាមួយនឹងអារម្មណ៍វាតាក់ទងជាមួយនឹងកម្លាំងចលករដែលជំរុញឲ្យយើងអនុវត្តសកម្មភាពផ្សេងផ្សេងនេះហើយគឺជាលក្ខណៈនៃចិត្តវិជាទាំងនោះអញ្ចឹងនៅក្នុងដំណើរផ្លូវចិត្តរបស់យើងវាមានការគិតនៅក្នុងនោះដែរអញ្ចឹងការគិតនៅក្នុងនោះគឺការកាន់តែនិយាយអំពីការគិតគឺជាដំណើរការនៃគួរក្បាលរបស់យើងដែលយើងហៅថាជា brand process ជាដំណើរការមួយនៃគួរក្បាលរបស់យើងដែលដើរត្រូវការធ្វើការគិតសពបែបយ៉ាងដែលក្នុងនោះវាមានធាតុកាលណាជាអំពីលក្ខណៈនៃការគិតនោះវាទៅជារៀងស្រួចតិចគឺផ្ដោតទៅលើថាតើយើងគិតពីរឿងអីមួយបាទអញ្ចឹងបើគិតពីរឿងអីមួយនោះវាត្រូវតែមានព័ត៌មានជុំវិញដែលពាក់ព័ន្ធជាមួយនឹងរឿងហ្នឹងអញ្ចឹងវាតាក់ទងនៅណាខ្លះវាតាក់ទងជាមួយនឹងទីតាំងណាវាតាក់ទងជាមួយនឹងពេលណាវាតាក់ទងជាមួយនឹងគូបំណងបែបយ៉ាងម៉េចខ្លះហើយនឹងត្រូវធ្វើយ៉ាងម៉េចណាដើម្បីឲ្យការគិតរបស់យើងបានជោគជ័យយើងបានប្រមូលព័ត៌មាននឹងហើយគឺការដែលយើងពិចារណាទៅលើព័ត៌មានទាំងនោះជារឿងសំខាន់ដែលជាផ្នែកនៃការគិតអញ្ចឹងការពិចារណាហើយគឺយើងវិភាគលើនឹងទៀតអញ្ចឹងវាសង្កត់ឲ្យសង្កត់ទៀតទើបដល់ចុងបញ្ចប់នៃទំនាក់ទំនងរបស់ទាំង3នេះគឺថាការគិតនឹងចុងក្រោយគេគឺការធ្វើសេចក្តីសម្រេចចិត្តអញ្ចឹងការធ្វើសេចក្តីសម្រេចចិត្តបានមកការធ្វើសេចក្តីសម្រេចចិត្តរបស់យើងនេះហើយគឺជាផលនៃការគិតអញ្ចឹងបន្ទាប់ពីបានធ្វើសេចក្តីសម្រេចចិត្តហើយទើបយើងបានចេញជាការងារអនុវត្តដែលសកម្មភាពនៃខ្លួនយើងទាំងមូលចាប់ផ្ដើមធ្វើការអនុវត្តបាទអញ្ចឹងសរុបមកវិញគឺទំនាក់ទំនងរវាងដំណើរផ្លូវចិត្តគំនិតវិភាគហើយនឹងការគិតហ្នឹងគឺស្ថិតនៅក្នុងបណ្ដុំចង្កោមមួយដែលជានៃផ្នែកដ៏សំខាន់នៃតួនៃមនុស្សម្នាក់ៗដែលមានលក្ខណៈខុសៗគ្នាគឺយើងពិចារណាទៅលើកន្លែងហ្នឹងអញ្ចឹងហើយបានជាអ្នកចិត្តវិទ្យាម្នាក់គឺគាត់ជាបិតានៃចិត្តវិទ្យាគឺលោកស៊ីម៉ុនហ្វ្រយ
ដែលគាត់តែងតែលើកឡើងអំពីការវិភាគផ្លូវចិត្តដែលតាក់ទងជាមួយនឹងភូមិជាងគេបំផុតនោះគឺវិចារណញ្ញដែលជា consciousness ហើយវាក៏ដោះទាំងឡាយដែលពាក់ព័ន្ធជាមួយនឹងអត្ថញ្ញាណតាក់ទងជាមួយនឹងអញ្ញាណដែលពាក់ព័ន្ធជាមួយគ្នាហើយរឿងទាំងអស់នោះហើយជារឿងដែលផ្សារភ្ជាប់ជាមួយទ្រឹស្ដីដែលតាក់ទងជាមួយនឹង3ដែលយើងបាននិយាយនេះគឺដំណើរផ្លូវចិត្តគំនិតវិភាគនិងការគិតហើយបាទអរគុណបងប្អូនបាទមុនបញ្ចប់កម្មវិធីតាលោកបណ្ឌិតមានអនុប្រសាសន៍មួយប្រចាំកម្មវិធីយើងថ្ងៃនេះបាទបាទបាទសូមអរគុណបាទបាទដោយសារតែនេះជាផ្នែកមួយសំខាន់នៅក្នុងមនុស្សម្នាក់ម្នាក់ដែលខកគ្នានៅត្រង់តែអ្វីដែលយើងបាននិយាយគ្នាតាក់ទងជាមួយនឹងដំណើរផ្លូវចិត្តគំនិតវិភាគនិងការគិតនេះអញ្ចឹងខ្ញុំយល់ឃើញថាគ្មានអ្វីដែលសំខាន់ជាងធ្វើម៉េចដើម្បីថែរក្សាឲ្យដំណើរផ្លូវចិត្តរបស់យើងបានល្អអញ្ចឹងដើម្បីថែរក្សាការពារនៅដំណើរផ្លូវចិត្តរបស់យើងបានល្អឬលំនាំចិត្តល្អនោះដែលតាក់ទងជាមួយធ្វើឲ្យគំនិតរបស់យើងព្រឺថ្លាតាក់ទងជាមួយនឹងគំនិតវិភាគនឹងបានល្អតាក់ទងជាមួយនឹងការគិតបានល្អសូមគិតអំពីរឿងសុខភាពជារឿងសំខាន់បាទអញ្ចឹងសុខភាពផ្លូវចិត្តនេះជារឿងសំខាន់ណាស់ដែលយើងនិយាយបានថាកាលណាសុខភាពផ្លូវចិត្តយើងល្អហើយរួមជាមួយនឹងសុខភាពផ្លូវកាយដែរផលិតភាពក៏ដូចជាការរស់នៅក្នុងសង្គមគឺបានល្អហើយអញ្ចឹងគឺមានអ្វីមិនស្មើនឹងមានគុណិតអញ្ចឹងគុណិតនេះវាចេញពីសុខភាពល្អផងដែរប្រសិនបើយើងមានសុខភាពល្អផ្លូវចិត្តផ្លូវកាយគំនិតយើងព្រឺថ្លានោះហើយគឺជាជោគជ័យសម្រាប់ខ្លួនយើងសម្រាប់តក្រុមគ្រួសារយើងសហគមន៍យើងក៏ដូចជាសង្គមជាតិរបស់យើងផងដែរបាទអរគុណក្នុងមនុស្សដែលបានដល់ជាគំនិតបាទយោបល់ផ្នែកចិត្តវិទ្យាតកតងទៅនឹងដំណើរផ្លូវចិត្ត mental process និងគំនិតវិភាគឬក៏ហៅថាវិគុណដើម្បីលើកស្ទួយបាទថាវាថាស្ថាបនានឹងលើកស្ទួយដូចជាគ្នាអង់គ្លេសហៅថា critical thinking បាទបាទអញ្ចឹងបរិស្ថានជំនាញខ្លួនបើញាតិមិត្តបងប្អូនសម្ដេចឯកឧត្តមលោកជំទាវទាំងអស់នោះគឺថាព័ត៌មានដែលស្រោបចូលក្នុងខ្លួនតាមរយៈអន្តរិយអារម្មណ៍ទាំង5ជាណេតចំោះបាទបាននឹងកាយរបស់យើងអាចដឹងបើព័ត៌មានទាំងអស់នោះចូលមកវាមានវិជ្ជមាននិងអវិជ្ជមានបាទសញ្ញាព័ត៌មានអវិជ្ជមានមានន័យថាព័ត៌មានគ្រោតគ្រៀតបាទព័ត៌មានដែលមើលទៅឃើញរន្ធត់មិនសប្បាយចិត្តធ្វើឲ្យយើងមិនសប្បាយចិត្តព័ត៌មានការឡើងដោយសារស្អប់ដោយសារចំណែនដោយសារចាំដោយសារអ៊ីសបអេបយ៉ាហ្នឹងសតិជាព័ត៌មានអវិជ្ជមានបាទវាដូចជាមេរោគដែលចូលមកក្នុងចិត្តរបស់យើងបាទចឹងហើយបើសិនយើងមិនមានអង្គតិកោការពារឬក៏មិនមានប្រដាប់សម្អាតវាទេគឺធ្វើឲ្យយើងកើតជំងឺផ្លូវចិត្តហើយបាទវាអាចរៀនដាលឯចឹងចឹងហើយត្រូវតែរៀនសម្អាតចិត្តឲ្យអស់កុំឲ្យមានចំណែនប្រចាំឈ្នានេះគ្នានឹងគឺថាត្រូវតែយកចិត្តយើងរួមចិត្តយើងអស់យើងនៅសល់តែគំនិតវិជ្ជមានធ្វើឲ្យយើងមានគំនិតព្រឺថ្លាហើយការទម្លាក់ទម្រង់ធ្វើអីក៏បានទទួលជោគជ័យផ្លែការគ្រប់កលៈទេសៈ
ព្រះចេះអបអរសាទរចំពោះភាពជោគជ័យរបស់អ្នកដទៃខ្ញុំបាទជួនធូជាមួយបណ្ឌិតកោះអោជម្រាបទស្សនវិជ្ជាតែខ្ញុំនេះបាទ